បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ការវិលជុំទស្សនាវីដេអូក្នុង Channel របស់ខ្ញុំសាជាថ្មីបាទនៅថ្ងៃនេះខ្ញុំមានចំណេះដឹងមួយសម្រាប់ចែករំលែកដល់បងប្អូនទាំងអស់គ្នាបាទគឺការបដូរហ្វុនអសូនៅក្នុងកម្មវិធី Telegram អញ្ចឹងអ្នកទាំងគ្នាដឹងស្រាប់ហើយកម្មវិធី Telegram សម្រាប់កុំព្យូទ័រគឺវាមានលក្ខណៈហ្វុនទូចៗមែនតើដែលជាហេតុធ្វើឲ្យយើងពិបាកក្នុងការមើលឬក៏អានជាក់ស្ដែងដូច Telegram របស់ខ្ញុំជាដើមគឺយើងមើលឃើញស្រាប់អសូមិនដឹងជាស្អីទេគឺទូចទូចមែនតើដូចកន្លែងនេះចឹងកន្លែងនេះគឺវាធម្មតាសអគឺនៅជាប់នេះចឹងប៉ុន្តែរសារតែហ្វុនអសរបស់យើងគឺមានបញ្ហាអញ្ចឹងយើងត្រូវទៅបដូរបាទត្រូវទៅបដូរហ្វុនអសរនៅក្នុង system របស់វាដូច្នេះជំហានដំបូងដែលអ្នកនេះត្រូវធ្វើគឺចុច shortcut នៅលើ keyboard របស់យើងដោយយើងចុច window k window ជាមួយនឹងអសរ o បាទបាទអញ្ចឹងមកតើមកអ្នកខ្ញុំវាយកន្លែងនេះដាក់ថា re key dit ma អធិស្ឋៃ re អូខេវាយបែបនេះមកបាទតើមកអ្នកខ្ញុំចុច ok ចុចពាក្យថា yes ok បន្តមកទៀតអូខេខ្ញុំសុំលាក់កន្លែងនេះសិនបន្តមកទៀតអ្នកគ្នាចុចកន្លែងនេះនេះពាក្យថា H key local machine ចុចឡើងហ្នឹងមកតើមកអ្នកគ្នាចុចកន្លែងព្រួយនេះ software តម្លាក់ព្រួយព្រួយចុះក្រោមមកតើមកយើង scroll មកក្រោមរូបពាក្យថា window ហើយកន្លែង current version ហ្នឹងតម្លាក់ព្រួយចុះក្រោមដូចគ្នាโอเคยังคืบ่าอึ้งยังจุ๊ยปรุงกลายซอฟต์แวร์นั้นตะละชมมากรอมาบต่อมาទៀតเนี่ยគ្នាโรเปียថា Microsoft บ่านี่ Microsoft จุ๊ยลงนั้นมาតើមកអ្នកគ្នា scroll មកក្រោមមក scroll មកក្រោមជាងមករូបពាក្យថា window nt បាទនេះ window nt ហើយយើងតម្លាក់ព្រួយជាងក្រោមដូចគ្នាចុចតម្លាក់ current version នេះបាទតម្លាក់ current version នឹងតម្លាក់ជុំក្រោមមកតើមកអ្នកគ្នារកពាក្យថា nifon substitute this ឡើងនេះជិលនឹងមកអូខេបន្តមកអ្នកគ្នាកលេចមើលខាងនេះរកពាក្យថា MSL DLG2 រកកលេចហ្នឹងណាប៉ុន្តែមុននឹងចូលដល់កលេចហ្នឹងអ្នកគ្នាចូលមកកម្មវិធី Microsoft Word របស់យើងសិនបន្តមកអ្នកគ្នាសាក់ថ្វាយសាក់វាយនៅភាសាខ្មែររបស់យើងហើយយើងធ្វើការជ្រើសរើសនៅម៉ូដអសរបស់យើងសិនថាយើងចង់បានម៉ូដអីយើងមកបដូរហ្វុនអសរឡើងនឹងមកហើយខ្ញុំចង់បានអូខេអូខេចាំតិចក្រោប3អូខេញ៉ូហ្វុនមួយនេះចុះបាទ KH បាទ KH Murahen នេះអញ្ចឹងបើសិនអ្នកគ្នាចង់បានហ្វុនអីអ្នកគ្នាសិលេចលើហ្វុននឹងមកបាទបើថាយកហ្វុនសេវរីបហ្នឹងទៅតបមកយើងមកចុចកន្លែងហ្វុនហ្នឹងចុចលើហ្នឹងមកមើលស្ដាំរូបពាក្យថា copy តើអ្នកគ្នាតែសាខ្ញុំអត់យកហ្វុនហ្នឹងខ្ញុំយកហ្វុននេះចុចលើនេះមួយមកមើលស្ដាំពាក្យថា copy តបមកយើងមកចូលនៅកម្មវិធីរបស់យើងដែលយើងបានដំណើរការមិញគឺនៅត្រង់ ms អញ្ចឹងចុចពីរដងនៅហ្នឹងមកតើមកនៅត្រង់ value data ហ្នឹងអ្នកគ្នាដូរពី font ចាស់ហ្នឹង path font ថ្មីមកមើលស្ដាមកន្លែងហ្នឹងរូបពាក្យថា path នេះ path ឈ្មោះ font ដែលយើងបានជ្រើសរើសពី Microsoft Word មិញអញ្ចឹងបញ្ជាក់អ្នកគ្នា font អក្សរតលតែត្រូវនៅក្នុងកុំព្យូទ័ររបស់យើងតួនាមក្នុងកុំព្យូទ័ររបស់យើងដែរបើសិនជាអត់មានទេក៏កំណត់អត់បានដែរតើនេះបាទបន្តមកអ្នកគ្នាជួយពាក្យថា okay ជឿយើងមកក្លិចមើលខាងនេះឃើញហើយ
นี่คือจะฟอนได้ยังไงกำหนดมันปีมันเกิดต้นเมียนตีโอเคจังยังบัดเจ้าจำเพียนมันโตปีเนี่ยอันนี้เฟอร์รูดเนี่ยอันนี้เตอร์รีสตาร์ทคอมเตอร์บอร์ดเนี่ยอันนี้ลังวิ่งไปต่อมายังมาบ้างแต่กระมือยังมาคือจุกใจให้บ้าจังวิดโอนี่คือมีดอกปนังออกคนอันนี้ดอกบานจนไหนปีตัวสนามวิดโอตั้งไปดามพร้อมมาจบจังจำจุกนี่น้องวิดโอกระเจิดบาทสมองคน